កម្ពុជានឹងមានភ្លៀងធ្លាក់ពីមធ្យមតែច្រើនអាចនឹងបង្កជាទឹកជំនន់នៅតាមបណ្ដាខេត្តមួយចំនួនរួមទាំងរាជធានីភ្នំពេញព័ត៌មាននេះឧបត្ថម្ភដោយ Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2021ខាងមុខនេះកម្ពុជានឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើននៅតាមបណ្ដាលខេត្តតំបន់វាលទំនាបកណ្ដាលដែលនឹងបង្កជាទឹកជំនន់នៅក្នុងភូមិសាស្ត្រមួយចំនួនរួមមានរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តប៉ៃលិនខេត្តសៀមរាបនិងខេត្តបន្ទាយមានជ័យនេះបើយោងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាត
នៅតំបន់បណ្ដាលខេត្តជួរភ្នំដងរែកនិងកំពង់រៀបអេសានភ្លៀងធ្លាក់ក្នុងកម្រិតពី ថានភាពបែបនេះក្រសួងធនធានទឹកបានបញ្ជាក់ថាចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25មួយខែកញ្ញាកម្ពុជាទទួលរងនៅឥទ្ធិពលប្រព័ន្ធសម្ពាធទាបITCZ អូសបន្លាយកាត់លើតំបន់ជួរភ្នំដងរែកនិងកំពង់រៀបអេសានជាមួយនឹងខ្យល់មុខសុងនៅរដីបក់នៅក្នុងល្បឿនមធ្យមទៅបង្គួរបន្តមកសម្ពាធទាបស្ថិតនៅចុងប្រព័ន្ធITCZ ស្ថិតខាងកើតពីលីពីនអាចវិវត្តខ្លួនទៅជាសម្ពាធទាបសកម្ម ឬវិសម្ពាធនៅលើសមុទ្រចិនខាងត្បូងតាមការព្យាករណ៍កន្លងរបស់សម្ពាធទាបសកម្មឬវិសម្ពាធទាបនេះនៅថ្ងៃទី21ដល់ថ្ងៃទី25ខែកញ្ញានឹងបក់ចូលប្រទេសវៀតណាមស្ថិតនៅចន្លោះគីសឹងនិងដាណាងជាមួយគ្នានេះដែរក្រសួងធនធានទឹកនិងអូតូនិយមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមបង្កើនការយកចិត្តទុកដាក់ខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចនឹង កើតមានឡើងជាយថាហេតុផងដែរប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក